mấy vô lịch mùi đi đó mới cùng lịch mùi những đầu tiên mùi những cùng lịch mùi mà vô lịch mùi đầu tiên đó mớiចេះតគីឡូយើងមើលនេះយើងដោះអាចប្រមូលវានឹងមកវាមាននៅប្លង់ឲ្យមើលនេះប្លង់ឲ្យមើលនេះអាឡាញ់មេដៃនេះប្រភេទខ្សែចូលខ្សែមេនេះលេខ1នេះខ្សែភ្លើងខ្សែក្រហមអញ្ចឹងយើងចូលលេខ1មកយើងចូលលេខ1បន្ទាប់មកដល់ពេលយើងចេញវិញចេញលេខ3តម្លាក់មកអាហ្នឹងយើងចេញយកទៅប្រើប្រាស់លេខ3ហើយដល់ពេលនេះខ្សែណឺតខ្សែខ្មៅយើងរត់មកចូលលេខ4នេះចូលលេខ4តមកដល់ពេលយើងខ្សែចេញយកទៅប្រើយើងចេញយកទៅនេះលេខ5នេះអញ្ចឹងវាត្រូវក្រហមចូល2ខ្មៅចូល2ណាអាហ្នឹងនេះអាសញ្ញាព្រួយទៅមុខទៅស្ដាំអាហ្នឹងស្រាប់ចូលបន្ទប់ប្រើហើយចូលលេខ1នេះបន្ទាប់មកយើងគុំលេខ1ហ្នឹងគីឡូទី1ហ្នឹងគុំលេខ1មកចូលលេខ1គីឡូទី2ហើយបន្ទាប់មកនេះយើងគុំចូលគ្នាមកគុំចូលគ្នាយើងបែកចេញមកគីឡូទី3យើងចូលលេខ1ដែរហ្នឹងខ្សែមេមកពីកាប៊ីនភ្លើងហើយបន្ទាប់មកខ្សែណឺតខ្សែម៉ាស់យើងហ្នឹងវាខៀវនេះហើយគុំចូលលេខ3នេះខ្សែមេមិនតាន់ឡើងខ្ញុំមិនតាន់ទៅចូលមកទេគេនឹងដាច់ភ្លើងហើយទៅចូលមកយើងទៅចូលលេខ3ហើយមូមកនេះចូលមកចម្លងចូលលេខ3នៅគីឡូទី2ដល់មកនេះគឺយើងមូចូលគ្នាយើងចម្លងចូលលេខ3ដែរនៅគីឡូទី3ហើយលេខ2នេះញ៉ាំតែលេខ2នេះតែទៅប្រើទេចូលក្នុងបន្ទប់យើងប្រើណានេះតែយើងប្រើទេតែចូលប្រើសម្រាប់គីឡូទី2នេះលេខ2នេះមានតែខ្សែមួយទេលេខ4មានខ្សែមួយដែរមានតែភ្លើងនិងខ្សែម៉ាស់នឹងយកទៅប្រើនេះយកទៅប្រើទេគីឡូYou whip up my appetite